ជំរាបសួរលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលំដាប់តតានីខ្ញុំបាទវ៉ែនសវុធីនៅលោកស្រីសឹងសុផារីសូមជូនប៉ដមីនរបស់វិຊុជាតិកម្ពុជាជាដំបងសូមជូនមេតិការប៉ដមីនសំខាន់សំខាន់លោកជំទាវកតេសង្កៈបណ្ឌិតម៉ែនសំអននំយកអំណោយរបស់សម្តេចកតេប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនចែកជូនប្រជាពលរដ្ឋ106ក្រសាសនៅស្រុករំដោះខេត្តស្វាយរៀង រតធំធំពីរនៅអូស្ត្រាលីបើកទ្វារឡើងវិញហើយក្រោយពីបានធូរស្រាលពីរោគទី2នៃជំងឺឆ្លងរាតត្បាត COVID-19 តតនេះសំបញ្ជាឲ្យអ្នកនិន្នាការស្ដាប់ព័ត៌មានពិតស្ដាប់ លោកចំទៀវកតេសង្កហបណ្ឌិតម៉ែនសំអនគណៈកេតយុសាខាកក្របាត់ក្រហមកម្ពុជាខេត្តស្វាយរៀងបានចុះសួរសុខទុក្ខនិងនាំយកអំណោយកក្របាត់ក្រហមកម្ពុជាសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនជាប្រធានផ្ដល់ជួយប្រជាពលរដ្ឋងៃរងគ្រោះនៅស្រុករំដួលនៃខេត្តស្វាយរៀងសារបចំនួន106គ្រួសារដែលជាចាស់ជរាគ្មានទីពឹងជនពិការភាព លោកជំទាវម៉ែនសំអូនបានមានប្រសាសន៍ថាទូទាំងជំងឺឆ្លង COVID-19 មានការរេចរះដាសនៅលើពិភពលោកយ៉ាងណាក៏ដោយ កាកក្របាទក្រហមកម្ពុជានៅតែយកចិត្តទុកដាក់ជាប់ជានិច្ចជាពិសេសការបដំភ្នាសសាកសួរសុកតុកពីសំណាក់សម្ដេចកតេប្រធានបណ្ឌិតហ៊ុនសែនប្រធានកាកក្របាទក្រហមកម្ពុជាចេនិកការសម្ដេចតែងតែកិត្តគូជនិតពីសុកតុកនិងសុខភាពជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋដែលបានប្រកាននិន្នាការនយោបាយជំនឿសាសនាពលសម្បននៅឡើយទីណាមានទុកលំបាកទីនោះមានកាកក្របាទក្រហមកម្ពុជា លោកជំទាវក៏បានក្រើររំលឹកដល់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបត្រូវគោរពនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍និងវិធានការនានាតាមការកំណត់របស់ក្រសួងសុខាភិបាលនិងត្រូវបន្តរក្សាការប្រុងប្រយ័ត្នខ្ពស់ក្នុងការបងការនិងការការពារនៅជំងឺឆ្លងរីករាលដាលនៃជំងឺកូវីដ19នៅក្នុងរលកទី2ខណៈដែលពិភពលោកកំពុងប្រឈមនឹងការរាតត្បាតយ៉ាងខ្លាំងដោយសារជំងឺមួយនេះ លោកជំទាវបានផ្ដាំផ្ញើឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបង្កើនការផលិតផ្នែកកសិកម្មតាមរយៈការដាំដុះការចិញ្ចឹមសត្វជាដើមសូមបញ្ជាក់ថាអํานวยដែលត្រូវផ្ដល់ជូនពលរដ្ឋទាំង106គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ30គីឡូក្រាមមីមួយកេសត្រីខ10កំប៉ុងតាក់ស៊ីអ៊ីវមួយយួរកន្តីបោតមួយឃីតមួយកញ្ចប់និងថវិកាធ្វើដំណើរចំនួន50000រៀលផងដែរ ផលិតផលស្ដារដំណាំស្រូវឡើងវិញក្នុងខេត្តត្បូងឃ្មុំសម្រេចបានជាង80%ហើយក្រោយពីទទួលបានពូជស្រូវពីរាជរដ្ឋាភិបាលក្នុងការស្ដារឡើងវិញនេះសូមស្ដាប់អ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍លោកហេងពិសិដ្ឋប្រធានមន្ត្រីកសិកម្មរខាប្រមាញ់នៅនេសាទខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថា តាមការចុះពិនិត្យនឹងវិដំឡៃនៅស្រូវប្រដិនទឹកដែលរងការខូចខាតដោយសារជំនន់ទឹកភ្លៀងនិងទឹកទន្លេមេគង្គនេះពេកគន្លងមកត្រូវបានប្រជាពលរដ្ឋជួរសន្ធឹងព្រោះឡើងវិញបាន510ហិកតាស្មើនឹង80%នៃផ្ទៃដីសរុបហើយមានការដំដោះលូតលាស់ល្អប្រសើរលោកបានបញ្តតថាໄດ້មានការយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលតាមរយៈអាយុដំជាសុផារា អបអនីយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បាននាំស្រូវពូជចំនួនជាង68តោនផ្ដល់ជូនប្រជាពលរដ្ឋចំនួន4ខុំមាន814គ្រួសារដែលមានស្រូវខូចខាតធ្វើការស្ដារឡើងវិញលើផ្ទៃដីប្រមាណ627ហិកតាដើម្បីជួយស្រមូលតក់លំបាករបស់ប្រជាកសិករ ទីមួយយើងបានជួយដោះស្រ័យការអាបត្តិរបស់គាត់ត្រូវចំណាយលុយខ្លួនឯងតិចតួចហើយរដ្ឋថាវិบาลជួយឧបត្ថម្ភពូលខ្លះចឹងគាត់ថាកាត់បន្ថយចំណាយ តាប់កុសាប្រកាសក្នុងការធ្វើស្រាយទីទីយើងបានបង្ហាញពូជល្អល្អបាទយើងក៏គាត់ពូជមួយដែលថាជាការរៀបចំទុកដាក់ស្រូវបុលទៅទៅវាដុសល្អណាស់ហ្នឹងណាអាចថាកសិករក្នុងការតាមស្រូវពីមួយឆ្នាំទៅឆ្នាំត្រូវទៅពូជរៀបមួយដើម្បីដំដើម្បីបានល្អលោកប្រធានមន្ត្រីបានណែនាំដល់ប្រជាពលរដ្ឋដែលបានស្ដារឡើងវិញនៅលើផ្ទៃដីសារបទាំងអស់ ត្រូវឧស្សាហ៍ចោះមើលស្រែថែទាំកុំឲ្យមានស្មៅសត្វល្អិតចង្រៃដង្កូវឬកណ្ដាចង្រៃផ្សេងផ្សេងមកបំផ្លាញស្រូវឈានទៅរកការខ掘ខាតជាថ្មីទៀតសូមបញ្ជាក់ថាឃុំតុន lê បាត់មានផ្ទៃដីខ掘ខាតចំនួន127ហិកតាបានស្ដារឡើងវិញចំនួន114ហិកតា ខំបឹងប្រួលមានផ្ទៃដីខូចខាតចំនួន193ហិកតាបានស្ដារឡើងវិញចំនួន115ហិកតាខុំពៀមជីលៀងមានផ្ទៃដីខូចខាតចំនួន220ហិកតាបានស្ដារឡើងវិញចំនួន198ហិកតាខុំជីរ៉ូទី2មានផ្ទៃដីខូចខាតចំនួន93ហិកតាបានស្ដារឡើងវិញចំនួន83ហិកតានាងខ្ញុំមីស្រីផាវិសុជិតកម្ពុជា ក្រសួងបរិស្ថានសហការជាមួយអាជ្ញាធរខេត្តសៀមរាបនិងអង្គការមូលនិធិទំពាំងស្នងរស្មីបើកយុទ្ធនាការប្រមូលយកសំរាមប្លាស្ទិករដូវតកម្មរបងទន្លេសាបឆ្នាំ2020នេះដោយមានព្រជាសហគមន៍ចូលរួមសរុប75,000អ្នកនៅតាមសហគមន៍ចំនួន5ដែលនៅជាប់មាត់បឹងទន្លេសាបនិងដងស្ទឹងសៀមរាបផ្នែកខាងក្រោមដែលកម្មវិធីនេះរៀបចំរយៈពេល1សប្តាហ៍គឺចាប់ពីថ្ងៃទី22ដល់ថ្ងៃទី28ខែក այ វិច្ឆិកាឆ្នាំ2020 សូមស្ដាប់នយោបាយបម្រាមយើងធ្វើសិក្តីរិការ ក្នុងឱកាសប្រារព្ធទិវាអនាម័យបរិស្ថានជាតិ23វិច្ឆិកាក្រមប្រធានបទអនាម័យល្អសុខភាពសហគមន៍ល្អស្ថិតនៅក្នុងឃុំកំពង់ក្លៀងស្រុកសូធនីគុំខេត្តស៊ីម្រៀមលោកសៀសុផលស្ថាបនិកគម្រោងផ្លាស្ទិកបឹងទន្លេសាបនិងជាប្រធានអង្គការមូលនិធិទំពាំងស្នងឫស្សីបានថ្លែងថាយុទ្ធនេការនៃទិវាបွန်បរិស្ថានរដូវទឹកស្រោចនេះក្រមកិច្ចសហការជាមួយមន្ទីរបរិស្ថានខេត្តស៊ីម្រៀមនិងអាជ្ញាធរមូលដ្ឋាននឹងធ្វើ ឡើងតាមមណ្ដាសហគមន៍ជាប់បឹងទន្លេ3ចាប់ពីតំបន់ឃុំកំពង់ឃ្លៀងកំពង់ភ្លុកចុងឃ្នៀស្ទឹងស៊ីមរៀមនិងសហគមន៍មេត្រី ការបរិបតិវានេះដើម្បីផ្ដល់សារអប់រំដល់ប្រជាពលរដ្ឋពីបញ្ហាអនាម័យការទុកដាក់និងការញាយសំរាមឲ្យបានត្រឹមត្រូវផ្ដោតសំខាន់ក្នុងការប្រមូលសំរាមយកតែប្លាស្ទិកប៉ុណ្ណោះដោយប្លាស្ទិកគឺជាសំរាមដែលមានហានិភ័យខ្ពស់និងមានអាយុរាប់រយឆ្នាំដែលបង្កហានិភ័យខ្ពស់ទាំងជីវិតមនុស្សសัตว์និងបរិស្ថានលោកបានតតថាស្ថិតក្នុងគម្រោងខាងលើបើមិនប្រជាពលរដ្ឋចេះបែងចែកញាយសំរាមបានត្រឹមត្រូវ តាមការណែនាំរបស់ក្រមការងារឬការចូលរួមរើសសំរាមតាមទីសាធារណៈមកបិយខ្ចប់បានល្អណោះនឹងទទួលបានរង្វាន់លើកទឹកចិត្តជាអង្គការនិងថវិកាជាដើម។បើយើងលើកទឹកចិត្តឲ្យប្រជាសកម្មន័យសាធនៅតាមបឹងទន្លេសាបដែលគាត់មានជីវភាពក្រីក្រហ្នឹងគាត់ធ្វើការញែកទុកដាក់សំរាមប្លាស្ទិកត្រឹមត្រូវក្នុងនោះយើងមានឲ្យ២កោងកោងមួយគឺហៅថាជាកោង household plastic កោងថ្មីដែលយើងបោះពុំក៏ឲ្យគាត់ទុកដាក់សំរាមដែលគាត់ប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃទី២គឺកោងដែលគាត់ត្រូវដាក់ ថាសម្រាប់ផ្សិតក្នុងទីសាធារណៈគឺអាផ្សិតរណ្ដែកដែរមានបោះគាត់អញ្ចឹងមានថាបើគាត់ដាក់ត្រាន់ត្រឹមត្រូវមានក្រុមការងារយុវជនសហគមន៍កំពង់ក្លាំងនេះគាត់ចោះទៅ verify ផ្ទៀងផ្ទាត់ទៅឃើញថាត្រូវគឺឲ្យបន្ទុក100%គឺគាត់បានអង្គ5គីឡូក្រាមទី2បើគាត់បានប្រមូលផ្សិតបកឋានមិនអញដែររណ្ដែកទាំងពីទន្លេសាបហ្នឹងយកមកដាក់ក្រុងដែរគាត់នឹងបាន5គីឡូក្រាមបន្ថែមទៀតទី3បើគ្រួសារតាដែរហ្នឹងគាត់ចេះច្នៃអាស្បៃមុងចេះចេះឲ្យគាត់ຕົកអេតចាយគាត់ຕົកល បុណ្យបន្តែចំការគ្រឿងទេសដំណាំគ្រឿងទេសដូចជាម្ទេសល្ហែកនោះបានថាវិការប្រចាំទៀតយើងចង់ជួយឲ្យជីវភាពសហគមន៍ណាឯកដំនេតភក្ត្រារដ្ឋលេខាធិការกระทรวงបរិស្ថានបានមានប្រសាទថាចំពោះការចេះបណ្ដោះគ umn ិតឲ្យប្រជាពលរដ្ឋស្រឡាញ់បរិស្ថាននិងចេះញ៉ៃសម្រាប់ឲ្យបានត្រឹមត្រូវហើយយកទៅកែច្នៃជារបស់ប្រើប្រាស់បានដូចជាការយកសំណល់ plastic ដែលប្រមូលពីប្រជាពលរដ្ឋទៅធ្វើជាឥដ្ឋបរិស្ថានជាដើម ការបំណុះគណនិតរបស់ពាជ្ញាបរដ្ឋនៅមូលដ្ឋានឲ្យគាត់ចេះញែកសម្រាមទៅតាមប្រភេទសម្រាមឲ្យគាត់ចេះថែរក្សា បាតិឋានហើយជាពិសេសការរក្សាទុកនៅផ្លាស្ទិកដោយមិនបោះចោលព្រៃផ្ដាសដោយមិនដុតចោលហើយប្រមូលមកហើយមានការលើកទឹកចិត្តទៀតគឺកម្មវិធីនេះលើកទឹកចិត្តទៅដល់វិស័យបរតដែលគាត់ចេះថែរក្សាចេះរក្សាទុកនៅផ្លាស្ទិកដោយមិនបោះចោលក្នុងទឹកហ្នឹងបានជាអង្គការបានជាគ្រឿងឧបភោគបរិភោគសម្រាប់ហូបទៀតមានទឹកត្រីមានខ្ទឹមមានមី មានអីជាដើមគឺជាផលចំណេញទាំងអស់គ្នាការចំណេញនេះគឺមានន័យថាប្រជារដ្ឋគាត់ទទួលបានផលពីចំណេះដឹងរបស់គាត់គាត់ចូលរួមក្នុងការការពារប្រធានគម្រោងក៏គាត់បានយកអានឹងមកប្រើប្រាស់គូជំរាបផងដែរថារយៈពេល3ឆ្នាំមកហើយដែលអង្គការមូនីធីទំពាំងស្នងរស្មី តាំងតែធ្វើយុទ្ធនាការប្រមូលយកសំណល់ផ្លាស្ទិកប្រចាំឆ្នាំនារដូវទឹកស្រោចនិងរដូវទឹកឡើងបឹងទន្លេសាបតាំងតែប្ររពំឡើងជាទៀងរាល់ឆ្នាំយ៉ាងទៀងទាត់ក្នុងអំឡុងខែវិច្ឆិកានៅពេលដែលទឹកបឹងទន្លេសាបចាប់ផ្ដើមស្រកនិងក្នុងអំឡុងខែមិថុនានៅពេលដែលទឹកបឹងទន្លេសាបចាប់ផ្ដើមឡើងហូរចូលមកវិញ ដែលមានប្រជាសហគមន៍ចូលរួមម្ដងម្ដងរាប់ពាន់នាក់ក្នុងគោលបំណងចូលរួមអភិរក្សជីវៈចម្រុះបឹងទន្លេសាបរបស់យើងទាំងអស់គ្នានាងខ្ញុំធាងស្រីមុំធ្វើសិក្ដីរាយការណ៍ពីខេត្តសៀមរាប លោកប៊ុនសុភរិតអគ្គនាយករងនៃអគ្គនាយកដ្ឋានការពៀនអ្នកប្រើប្រាស់កិច្ចការប្រគល់ប្រជែងនឹងបង្ក្រាបការខ្លាញ់បំឡំហៅកាត់ថាកបបបានមានប្រសាសន៍ថាការប្រគល់ប្រជែងមិនស្មោះត្រង់នៅក្នុងធុរកិច្ចវិស័យព្រេងអ៊ីនធឺណិតអាចបង្កផលប៉ះពាល់ដល់ជីវភាពសេដ្ឋកិច្ចរបស់អ្នកប្រើប្រាស់ លោកថ្លែងបែបនេះនៅក្នុងពិធីផ្សព្វផ្សាយស្ដីពីការយល់ដឹងអំពីក្រមសាស្ត្រនៃច្បាប់កិច្ចការពាណិជ្ជអ្នកប្រើប្រាស់បទបញ្ញត្តិពាក់ព័ន្ធនឹងការធ្វើអាជីវកម្មផលិតផលព្រេងឥន្ទនៈដល់អាជីវករម្ចាស់ស្ថានីយ៍និងដេប៉ូព្រេងឥន្ទនៈនៅក្នុងខេត្តមណ្ឌលគិរីកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020 លោក <Cornell> ប៊ុនសុភរិតបានមានប្រសាសន៍ឲ្យដឹងថាដើម្បីការពារអ្នកប្រើប្រាស់អំពីការខ្លាញ់បំលំផ្នែកសេដ្ឋកិច្ចក៏ដូចជាផលប៉ះពាល់សុខភាពសង្គមការពង្រឹងការអនុវត្តច្បាប់គឺជាការងារអតិភិបាការផ្កត់ផ្គងប្រេងឥន្ធនៈក្នុងប្រទេសកម្ពុជាត្រូវបានចាត់ចូលក្នុងវិស័យសហគ្រាសធុនតូចនិងមធ្យម ដែលជាផ្នែកមួយនៃឆ្អឹងខ្នងសេដ្ឋកិច្ចជាតិដូច្នេះការធ្វើអ திகார កិច្ចទៅលើស្ថានីយ៍ចាយចាយប្រេងឥន្ធនៈត្រូវបានក្រសួងពាណិជ្ជកម្មຈັດតុកជាកម្មវិធីមួយយ៉ាងសំខាន់សំដៅធានាការដាក់លក់ឲ្យបានត្រឹមត្រូវទាំងបរិមាណគុណភាពនិងតម្លៃលក់រាយលោកបញ្ជាក់ថាគោលបំណងនៃពិធីផ្សព្វផ្សាយនេះដើម្បីជំរុញការអនុវត្តឲ្យមានភាពស្មោះត្រង់នៅក្នុងអាជីវកម្មធានាទីផ្សារក្នុងស្រុកប្រកបទៅដោយទំនុកចិត្តពីអ្នកប្រើប្រាស់និងលើកស្ទួយកិត្តិយសជាតិ ការធានាការធ្វើអាជីវកម្មប្រកបដោយសុចរិតនិងမှန်មែនបានបន្តទៅលើវិស័យឯកជនมันមានដើរលឲបងថ្លៃសេវាត្រួតពិនិត្យហើយគោដៅដែលត្រូវធ្វើអតិកតកម្មគឺស្ថាននីនិងដេប៉ូចាយចាយប្រេងឥន្ធនៈនៅទូទាំងប្រទេសនិងអនុវត្តច្បាប់ចំពោះអ្នកបំពានតាមរយៈការពីនៃអន្តរការឬវិធានការតុលាការក្នុងករណីមិនរៀងចាល លោកជាក់មីងហៀងអភិបាលរងខេត្តមណ្ឌលគិរីបានកោតសរសើរចំពោះមន្ត្រីការពារអ្នកប្រោរប្រាសកិច្ចការប្រគល់ប្រចាំនៅបងក្រាបការខ្លាញ់ម្លំសាខាខេត្តនិងមន្ត្រីពាណិជ្ជកម្មខេត្តដែលកន្លងមកបានខិតខំក្នុងការត្រួតពិនិត្យតាមស្ថានីយ៍ប្រេងឥន្ទនៈនិងដេប៉ូចាយចាយក្នុងខេត្តដើម្បីពិនិត្យលើបរិមាណគុណភាពនិងដំឡៃលក់រាយជាដើម ហើយក្នុងនោះរដ្ឋបាលខេត្តក៏បានធ្វើការគាំទ្រក្នុងការផ្សព្វផ្សាយច្បាប់ស្ដីពីកិច្ចការអ្នកប្រោរប្រាស់បົດបញ្ញត្តិពពន្ធនិងការធ្វើអាជីវកម្មផលិតផលព្រៃឥន្ទនៈនេះលោកអភិបាលរងខេត្តបានជំរុញដល់អាជីវករដែលមានស្ថានីយព្រៃឥន្ទនៈនិងដេប៉ូចាយចាយទាំងអស់នៅក្នុងខេត្តមណ្ឌលគិរីត្រូវមុខសំច្បាប់អាជីវកម្មរបស់ខ្លួនឲ្យបានត្រឹមត្រូវមិនត្រូវកិច្ចវេះនោះឡើយ ហើយសូមឲ្យមន្ត្រីជំនាញត្រូវចោះត្រួតវិនិច្ឆ័យទៅតាមស្ថានីយ៍និងដេប៉ូចែកចាយប្រេងអន្តរជាតិទាំងអស់ឲ្យមានប្រសិទ្ធភាពដើម្បីធានាដល់អ្នកប្រើប្រាស់ក្នុងបរិមាណក៏ដូចជាគុណភាព។លោកអ្នកនាងកំពុងស្ដាប់វិទ្យុជាតិកម្ពុជា AM 918 kHz និងវិទ្យុវត្តភ្នំ FM 105.70 MHz តតានីសូមជូនបដំណាមអន្តរជាតិ។ រដ្ឋបានមានប្រជាជនរុនលច្រើនជាងគេបំផុតនៅប្រទេសអូស្ត្រាលីគឺរដ្ឋ New South Wales និង Victoria បានប្រកាសបើកទ្វារព្រំដែនរបស់ពួកគេឡើងវិញហើយនៅថ្ងៃទី23ខែវិច្ឆិកានេះបន្ទាប់ពីការបិទអត់រយៈពេលជាច្រើនសប្តាហ៍ដើម្បីទប់ស្កាត់រលកទី2នៃការឆ្លងរីត្បាតនៃជំងឺ COVID-19 នេះបាទតាមការចិញ្ចែងផ្សាយដោយសារព័ត៌មាន CNA អាជ្ញាធររដ្ឋទាំងពីរបានសម្្រេចបើកទ្វាររដ្ឋរបស់ពួកគេ តាំងពីពីដើមខែតុលាមកម្លេះដែលជាចំណាត់ការមិនធ្លាប់មានជាង100ឆ្នាំមកនេះដើម្បីទប់ទល់នឹងជំងឺរាតត្បាតសកល COVID-19 បើតាមការផ្សាយរបស់ទូរទស្សន៍ក្នុងស្រុកអូស្ត្រាលីប្រជាជននានាបានចល័តរថយន្តយ៉ាងប្រុងប្រយ័តឆ្លងកាត់ព្រំដែនទៅវិញទៅមករវាងរដ្ឋទាំងពីរដោយខ្លះបានជជិះ플레이រថយន្តអៃឡុនលឺកងរំពើងតែម្ដងដែលជាការអបអរដល់ការបើកទ្វាររត់ដែលបានអូបន្លាយតាំងពីដើមខែកក្ដាមកម្លេះ គូបញ្ជាក់ថាការផ្ទុះករណីឆ្លងកូវីដ -19 នៅទីក្រុងមែលប៊នគឺជាករតាធំមួយដែលបានជំរុញឲ្យព្រំដែនរដ្ឋទាំងពីរខាងលើត្រូវបិទ្វារគិតត្រឹមថ្ងៃច័ន្ទមសិលមិញនេះនៅទូទាំងប្រទេសអូស្ត្រាលីមានករណីឆ្លងជំងឺកូវីដ -19 សរុបជាង27,800ករណីក្នុងនោះស្លាប់ជាង900នាក់និងជាសះស្បើយវិញជាង25,500នាក់ព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះ